អឺជីវិតមានន័យណាស់អានេះវាចេះដាវបងអូនជើងវាខ្ញុំអត់ដឹងថាវាទៅផ្សារម្ដងទិញស្បែកជើងប៉ុន្មានគូទេបាទវាដាវបងប្អូនវាដាវ OK ដល់កំពង់សោមហើយដល់កំពង់សោមហើយដល់កំពង់សោមហើយណែណែណែ អីគេអាហ្នឹងហ៎ ចូលហើយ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  យ៉ាតាមទុំឆោ ទេមិនទុំឆែអាទុំសមុទ្រនេះអូ បាទបងប្អូនអញ្ចឹងបានថាមួយយ៉ាងដែរបាទនេះទឹកដៃរបស់ខ្ញុំបងប្អូនណាចិត្ត15នាទីបានអាចយកត្រីនៀកនេះបានបាទនេះអ្នកសមុទ្រគេហៅត្រីនៀកបងប្អូនណា បាទបងប្អូននេះអឺនៅសមុទ្រគេហៅកម្ពមា តែដល់ពេលវាចិត្តទៅដល់មាត់មនុស្សគេហៅវាអ៊ូនីអ៊ូនីនេះហើយបងប្អូនអានេះវាចេះដាវបងប្អូនជើងវាខ្ញុំអត់ដឹងថាវាទៅផ្សារម្ដងទិញស្បែកជើងប៉ុន្មានគូទេបាទវាដាវបងប្អូនវាដាវ OK វាដាវអ្វីដែលសំខាន់គឺមកសមុទ្រលើកនេះគឺมันអាចបំភ្លេចបានទេបងប្អូននេះនេះនេះម្ចាស់ទូកបងប្អូនណាចង់មករកមកស្ទូចត្រីនៅសមុទ្រមករកគាត់ទៅបងប្អូនបាទបាទនេះឥឡូវគាត់កំពុងតែឆ្នៃធ្វើម៉េចឲ្យតនិយាយទៅធ្វើម៉េចឲ្យតបងប្អូនមកបានសប្បាយឲ្យគាត់សប្បាយអជាមួយយើងដែរបាទគាត់ជួននឹងពេលនេះខ្ញុំលឹបទឹករកបានអ៊ូនីនេះអ៊ូនីអាចច្រឡំខ្ញុំលឹបទឹកម្ចាស់ទូកទេបាទតែអានឹងវើកវើកមែនបងប្អូននេះវើកវើកបាទនេះវាដើរបាទបងប្អូនអានេះគាត់ប្រាប់ថានៅពេលដែលវាមុតដៃយើងគឺវាលាយចូលសាច់យើងហ្មងបងហ៎បាទលាយចូលសាច់យើងហ្មងបាទចុកទៅមួយផ្លែទេបាទបងខ្ញុំអ្វីដែលសំខាន់គឺជើងអ៊ូនីនេះគឺគ្រប់កន្លែងគឺចលនាទាំងអស់បាទចលនាទាំងអស់ឥឡូវមកមើលអាផ្សេងទៀតបាទនេះក៏អ៊ូនីដែរបងប្អូននេះអ៊ូនីបាទនេះបាទបងប្អូននេះក៏អ៊ូនីដែរបាទកម្មប្រមាខ្ញុំអ្វីដែលស្ងោចសរសើរគឺជើងវានេះគឺវាចលនាទាំងអស់បាទជើងវាចលនាទាំងអស់អាហ្នឹងគេហៅអ៊ូនីបាទអ៊ូនីភាសាបាលីហៅថាកម្មប្រមាបាទនេះអូលយស្រួចស្រួចបងម្ចាស់ទូកគាត់ថាអាកម្មប្រមានេះពេលវាឃើញមនុស្សវារត់ហើយខ្ញុំអត់ជឿឥឡូវអត់ជឿមិនកើតបើជើងវា100ជើងដើរទាំងអស់នេះបងអាហ្នឹងពេលវាបើឯងលឹបទៅឃើញវារត់ចូលថ្មមែន អេបងពីរអើ បាទ គេចូលថ្ម គឺចូលថ្មហ៎បងប្អូននេះចូលថ្មមែនណាមិនលេងសើចទេបាទមិនលេងសើចទេបាទបងប្អូននេះវិធីក្លុកអ៊ូនេះថាដេកទៅនេះអាវិធីក្លុកអ៊ូនេះបងប្អូនណាក្លុកអ៊ូនេះបាទមុតមួយនេះនេះបងប្អូននេះអ៊ូនីបងប្អូនអ៊ូនីបាទឥឡូវនេះវានៅខ្លាចជាកម្មប្រមាណនៅឡើយទេតតែរយៈពេលបន្តិចទៀតខ្លាចជាអ៊ូនីឯងបាទទីទៀតចាំខ្ញុំបង្ហាញជូនអ៊ូនីឲ្យបងប្អូនមើលទៅ OK បងប្អូននេះវិធីក្លុកអ៊ូនីញ៉ាំបាទក្លុកអ៊ូនីញ៉ាំបាទមិញបន្លាបន្លាយណាអញអឺជ្រុះអស់លីងមែនបាទនេះបងប្អូននេះគឺក្លុកបែបនេះឯងបាទក្លុកអ៊ូនីអស់អាលីងឆាញ់បាទខេរ៉េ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 នេះវាលែងមានអីតវ៉ាជាមួយយើងហើយបាទនេះបងប្អូននេះអស់ហើយអាលីងឆាញ់បាទលែងមុតហើយណាអូអូអានេះដូចលពៅដែរហ្នឹងបាទដូចលពៅបងប្អូនដូចលពៅតែបាក់ជើងអស់ហើយណិតគ្នាតែឆ្ងាញ់បាទណិតគ្នាណាបងប្អូនអើយមិនគួរណាគាត់ធ្វើអញ្ចឹងទេតែវាឆ្ងាញ់ដឹងធ្វើម៉េចបាទវាអញ្ចឹងបាទដូចលពៅបាទដូចលពៅតោះបងតោះដល់ចាត់ការបន្តបាទជីវិតពេលខ្លះវារឿងរោគរាកប៉ុន្តែវាអត់តោកយ៉ាអីនេះគាត់កេះមកហើយបងប្អូនកេះមកហើយ អានគេ កងនេះ អូនេះខូចអស់ហើយអូអត់ទេ បំយ៉ាងខ្វេះ អូបងបងមិនមិនថាមិនញ៉ាំឆៅទៅមិន មានប្រតិកម្ម មិនមិនថាបាតកម្ម បាតកម្ម ខំភ័យខំភ័យរបស់គាត់ដែរគាត់ថាបាតកម្មមិញជុំញ៉ាំហ្នឹងហើយបាតកម្មវីវោអូប្រតិកម្មហ៎បាទដូចខ្ញុំបញ្ជាក់ចឹងបងប្អូនថាកម្មប្រមាហ្នឹងនៅពេលដែលក្លុកវាហើយបាទក្លុកចប់គឺវារៀងបែបនេះបាទគឺរៀងបែបហ្នឹងឯងដូចលពៅចឹងមើលដូចលពៅចឹងបាទណែបងប្អូននេះកំពុងអត់បាទបងប្អូនឃើញកម្មប្រមាដើបងប្អូនបាទដើអ៊ូនីដើបងប្អូនអ៊ូនីដើបាទជើងវាគ្រប់ទាំងអស់នេះជើងវា100 1លាន38បាទគឺដើរទាំងអស់អត់មានជើងណាអត់ដើរមួយហើយមិនដឹងថាវាទៅផ្សាមម្ដងមិនដឹងវាពាក់បែកជើងប៉ុន្មានគូទេបាទបាទកម្មប្រមាទឹកដៃមកកំពង់សោមលើកទី138គឺបានមួយនេះឯងបាទស្ងាត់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 តែមិនស្ងៀមបាទ មែនទីវិសានេះគុណ អរេនេះ original មួយថ្មិញបងប្អូនមួយថ្មិញវាបាទអញ្ចឹងនេះគឺជាស្នាដៃរបស់ខ្ញុំសម្រាប់មកសមុទ្រលើកនេះបាទនៅមានច្រើនទៀតតោះឥឡូវទៅបន្តដំណើរទៅមើលវីដេអូបន្តទៀតហើយនេះបងប្អូនតិចឃើញចអើនេះមិនមែនចេះតែមានផ្ដេសផ្ដាស់ទេបងប្អូនណាចអើអាំងត្រីនេះគឺជាការច្នៃប្រឌិតពីម្ចាស់ទូកបាទហើយមូលហេតុដែលគាត់ច្នៃប្រឌិតបាននេះគឺដោយសារគាត់ភ្លេចចអើបាទមកដល់កណ្ដាលសមុទ្រហើយភ្លេចចអើមានអីទៀតបាទនេះច្នៃទៅបាទតែសបាយចង់និយាយថាយើងមកគឺមកដើម្បីសបាយចិត្តយើងអត់ចង់មកដើម្បីអីទេគឺមកដើម្បីឲ្យសបាយចិត្តតែប៉ុណ្្នឹងឯងបាទបងប្អូនឥឡូវនេះយើងដំណើរការចុងក្រោយរបស់អូនីបន្ទាប់ពីកម្មប្រមាហើយឥឡូវនេះវិវត្តជាคล้ายជាអូនីហើយបន្ទាប់ពីអូនីនេះទៅគឺដល់វិវត្តទឹកត្រីកោះកុងបង្ហាញបងប្អូនមើលទាំងអស់គ្នានេះអូយយ៉ានៅសល់បន្តិចកាត់ឲ្យទាំងទីសិនបងអើយអូនីអូយអូយមួយនេះធំហ៎អូថែមទឹកត្រីតិចទៀតហ្នឹងជីវិតមានន័យណាស់អូនេះមកទៀតហើយបងប្អូនមកទៀតណាអរគុណបងម្ចាស់ទូកអរគុណបងអញភ្លេចចអើមែនតែជីវិតខ្ញុំមានន័យបាទយើងមកចង់សប្បាយអញ្ចឹងបងប្អូននេះទៀតណា ឆ្ងាញ់ហ្មង ឆ្ងាញ់ណាស់បងអើយអូខេតោះទស្សនាវីដេអូបន្ត